សូមអធិស្ឋានចំពោះបងប្អូនផងនៅក្នុងវីដេអូនេះមានលឺសំឡេងរំខានពីព្រោះមានភ្លៀងឬសូចូលក្នុងវីដេអូហើយមានភ្លៀងសម្រាប់បល័យពីនេះខ្ញុំចេះពីលោកគ្រូតឹកបល័យពីហ្នឹងហើយសម្រាប់ឆ្នាំខ្ញុំចេះពីម្ដាយក្មេកខ្ញុំឆ្នាំផ្លាត់ទឹកដុតនេះហើយបើសិនជាលោកគ្រូអ្នកគ្រូយកវិធីទាំងពីរនេះព្យាបាលយកបល័យនេះព្យាបាលជាមួយបងជូនដល់បងប្អូនសូមលោកគ្រូអ្នកគ្រូរំលឹកឈ្មោះគ្រូតតផងពីព្រោះខ្ញុំចេះពីគាត់សូមគោរពនិងជម្រាបសួរស្វាគមន៍លោកគ្រូអ្នកគ្រូកុមារបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំសូមចែករំលែកបល័យនិងឆ្នាំព្យាបាលបងបល័យនិងឆ្នាំព្យាបាលបងហើយសម្រាប់បល័យនេះខ្ញុំបានសិក្សាពីលោកគ្រូតតកាលពីថ្ងៃច័ន្ទ4រោចខែជេឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនឹងថ្ងៃទី16ខែមិថុនាគ្រិស្តសករាជ2014ខ្ញុំចេះពីលោកគ្រូតតហើយសម្រាប់ឆ្នាំខ្ញុំចេះពីម្ដាយក្មេកខ្ញុំម្ដាយក្មេកខ្ញុំប្រាប់ហើយខ្ញុំយកមកបោកចូលគ្នាចែករំលែកជូនដល់លោកគ្រូអ្នកគ្រូសម្រាប់ព្យាបាលហើយសម្រាប់បល័យនេះគឺសម្រាប់លោកគ្រូអ្នកគ្រូព្យាបាលព្យាបាលជំងឺបោកបងប្អូនមិនមែនជាគ្រូមិនអាចប្រើប្រាស់បានទេដើម្បីកុំឲ្យយូរខ្ញុំសូមប្រាប់តែម្ដងចឹងវិធីព្យាបាលបោសនេះសម្រាប់ការចែករំលែករបស់ខ្ញុំខ្ញុំបានចែកពីមុនរួចហើយតែមកដល់ពេលនេះខ្ញុំចែករំលែកម្ដងទៀតដោយសារតែគាថានេះខ្លីៗបល័យនេះខ្លីៗសម្រាប់លោកគ្រូអ្នកគ្រូចូលចិត្តបើខ្ញុំរកបល័យគាថាណាដែលខ្លីស្រួលចាំស្រួលរៀនអញ្ចឹងមានពីររបៀបនៃការប្រើប្រាស់ព្យាបាលបោសនៅក្នុងពេលនេះទី1នេះគឺសម្រាប់លោកគ្រូអ្នកគ្រូសូត្រឲ្យបោសនឹងខាស់ទី1ហើយទី2ឲ្យបោសធ្លាយខ្ញុំដាក់អញ្ចឹងទៅធ្វើយើងសរសេរអញ្ចឹងមិនអាចដាក់វែងបានទេដាក់ទាំងស្រួលចាំហើយមិនពិបាកណាមួយសរសេរក្រដាស់អញ្ចឹងមិនអាចសរសេរវែងហើយបើខ្ញុំចែករំលែកនៅក្នុងកុំព្យូទ័រប្របាក់ទៅមកនឹងចែករំលែកខ្ញុំក្នុងកុំព្យូទ័រខ្ញុំថតនៅក្នុងកុំព្យូទ័រផងហើយថតក្នុងទូរស័ព្ទចូលគ្នាត្រឡប់លឹងយូរអញ្ចឹងខ្ញុំផ្សេងអញ្ចឹងទៅតែក៏មិនបានវែងគាត់ដាក់អញ្ចឹងទៅបោកខាស់បោកធ្លាយអញ្ចឹងលោកគ្រូអ្នកគ្រូទៅចាំថាទី1នេះសម្រាប់ឲ្យបោសខាស់បានន័យថាពេលដែលលោកគ្រូអ្នកគ្រូប្រើទៅកុំឲ្យបោសធ្លាយឲ្យវាខាស់ក្រាបទៅជាទៅតែម្ដងហើយទី2នេះប្រើដើម្បីឲ្យបោសនោះធ្លាយឲ្យមានមុខមានអីធ្លាយចេញទុះចេញធម្មតាមកណាទី2នេះចឹងដំបូងសូត្រនមោ3ចប់សិននមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនេះសម្រាប់បោខៈទី1នេះខឧខាងវិវៈអិសៈសៈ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 ទី1សម្រាប់ឲ្យបោខាស់គ្រូនេះគ្រូគាត់ទុកណាទី1នេះសម្រាប់ឲ្យបោខាស់ទី2
ឲ្យបោះធ្លាយណហេសអបសៈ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 ហើយសម្រាប់គាថាពេលនេះលោកគ្រូអ្នកគ្រូមិនអាចប្រើចូលគ្នាព្យាបាលបោះតែម្ដងទេបានន័យថាបើលោកគ្រូអ្នកគ្រូប្រើឲ្យបោះខាស់គឺប្រើឲ្យបោះខាស់តែម្ដងហើយបើលោកគ្រូអ្នកគ្រូប្រើឲ្យបោះធ្លាយគឺប្រើតែបោះធ្លាយនឹងទេមិនអាចប្រើអានេះផងអានេះផងទាំងពីរចូលគ្នាបានទេអត់ទេប្រើបានទេប្រើបានតែមួយមួយបើសិនជាលោកគ្រូអ្នកគ្រូចង់ឲ្យបោះហ្នឹងមិនឲ្យធ្លាយបានន័យថាប្រើទៅឲ្យបោះហ្នឹងវាក្រាបទៅអត់ឲ្យធ្លាយទេអញ្ចឹងយើងប្រើតែហ្នឹងទេរាល់ការប្រើទាំងឡាយហ្នឹងគឺលោកគ្រូអ្នកគ្រូប្រើតែមួយហ្នឹងទេមិនអាចប្រើចូលគ្នាទេតិចលោប្រើនេះផងនេះផងអត់បានទេប្រតិកម្មបើប្រើទី1ឲ្យបោះខាស់នេះលោកគ្រូអ្នកគ្រូប្រើទី1បើប្រើទី2ឲ្យបោះធ្លាយត្រូវប្រើទៅទី2ហ្នឹងទៅការប្រើប្រាស់ហើយសម្រាប់ព្យាបាលណាព្យាបាលទី1នេះលោកគ្រូអ្នកគ្រូត្រូវយកកំបោរកំបោរហ្នឹងកំបោរសក៏បានកំបោរក្រហមក៏បានកំបោរអីក៏បានឲ្យតែកំបោរនឹងយកនេះចំហដៃនេះបៀកកំបោរមកដោយសារតែខ្ញុំអត់មានកំបោរខ្ញុំគ្រាន់ទៅទៅហោទេណាវាកំបោរវាកំបោរបើលោកគ្រូអ្នកគ្រូចង់ឲ្យបោះនឹងខាស់សូត្រគេថាមួយនេះសូត្រគ្រប់7ចប់ហើយព្រមព្រមរៀបណៃនេះខ្ញុំប្រាំមួយទៀតបើប្រុសមិនអីទេប្រុសហ៎បើលោកគ្រូប្រុសហើយព្យាបាលប្រុសអត់អីទេតែបើសិនជាលោកគ្រូប្រុសហើយព្យាបាលអ្នកកើតបោះស្រីបើសិនជាដៃជើងឯធម្មតារាក់រាក់លោកគ្រូអាចធ្វើខ្លួនឯងបានណារាក់រាក់ដៃជើងនេះចង់ចង់ចេះនឹងយើងអាចសូត្រទៅធ្វើខ្លួនឯងបានហ្នឹងហើយនឹងមកលោកគ្រូប្រុសហើយអ្នកឈឺស្រីតែបើជ្រៅដូចជានៅកន្លែងអត់កំបានជ្រៅជ្រៅមិនអាចទៅប៉ះពាល់ដល់ជ្រៅទេអញ្ចឹងត្រូវធ្វើយ៉ាងម៉េចលោកគ្រូសូត្រដៃខ្លួនឯងហើយគ្រូប្រុសហ្នឹងសូត្រទៀតថានឹងហើយព្រំដៃខ្លួនយើងហ្នឹងព្រំដៃខ្លួនយើងហើយលោកគ្រូនឹងឲ្យអ្នកឈឺស្រីហ្នឹងយកចង្អុលដៃមកបៀកចាំមើលដៃអ្នកជំងឺវាចឹងហើយគាត់យកទៅយកលេចាហើយគាត់ខ្លួនឯងនឹងបើសិនជាមុខតែបើក្រោយរកបងប្អូនណាស្រីស្រីពឹងពាក់ទៅណាព្រំដៃណាក៏ដោយគ្រូលោកគ្រូព្រំដៃខ្លួនឯងហើយនឹងមកសិនជាអ្នកឈឺស្រីហើយនៅក្រោយណាយើងពិបាកប៉ះណាយើងប្រុសហ្នឹងចឹងមានបងប្អូនស្រីស្រីមកលោកគ្រូយកចង្អុលដៃអ្នកដែលមកហ្នឹងពឹងពាក់ហ្នឹងដាក់ចឹងទៅឲ្យស្រីស្រីហ្នឹងមានគាត់យកទៅដាក់ឬឲ្យគាត់ឥឡូវខ្ញុំប្រាប់អំពីរបៀបកំបោរដែលអ្នកឈឺកើតហើយយើងធ្វើឲ្យខាស់ឧទាហរណ៍ថានេះបោកយើងមិនចង់ឲ្យធ្លាយទេណាឲ្យខាស់នេះបោកអញ្ចឹងសម្រាប់លោកគ្រូអ្នកគ្រូព្យាបាលបោកកុំទៅឲ្យធ្លាយបើអ្នកថាឲ្យវាខាស់គឺយើងយកកំបោរអញ្ចឹងនេះបោកអញ្ចឹងគឺយកទៅដាក់ចាំមុខទាំងមកតែកុំឲ្យចង្កត់ខ្លាំងវាឈឺអញ្ចឹងលុញចាំមុខហ្នឹងមកដើម្បីឲ្យក្រាបឲ្យក្រាប
ở khả đôi nhớ hai mình bạch sâu tiết đấy được nuôi sâu nâu nế nè còn lôi nhân tầng luôn rồi sao mất nè bảo nó đi tờ rồi chú tờ nên ở khác tự dưng luôn chăm một mình chăm bốn trăm đồ mà bốn kia ở pra tự nàng cứ như pra và lấy tìm mua đi ở khác hãy dưng luôn chẳng giờ có bảo luôn chăm bốn năng trăm đồ hai tí tí xâm rạp phải bốn kia đi xem ra vậy bố thuyết và dân do cầm mau được nghe công tác khóc khóc tròn thai dân dân luôn khóc nỉ dân đặt cầm bò khóc nỉ nếp bố phải bố thuyết chứ là cụ này cụ sốt mà lấy tí tí nếp trong này và coi chọc được nếp trong này hai dân lôn chả lôn nắng cứ lôn mà nói chăm một tỷ chả dân bị chơi tập đám mà lôn lôn tập đám bị chơi tập đám chẳng cả lăng bô năng cả lăng bô năng cả mấy chăm bô cả lăng chẳng cả lăng bô chẳng á ở ai chăm mày vì pro dân dùng dùng một nơi và lãng chẳng dân là ai đã chạm mềm rồi dương bảo khách đã chấm ta bây giờ ở dương là một phía mình đặt chẳng lùn rồi bảo chẳng ạ à. Cái ba này cái ca chia ba mình chia ba mà đón chia thế này từng ngữ rồi hai xong mà đạp ca chia ba tìm mùa ní tìm tí cả đôi khí nế nè từng ngữ từ xa nam phép cầu xa tầng mạch hoạt quả tìm vừa chữ bộ cho mình ta xong mà đạp tìm mùa ní à, tìm tí ní thì bây giờ chúng mình thân nằm mùi tiệt thân nằm nâng nhằm bàn chạy tìm rai khám mết để xa tạc nhằm cạch bó hói còn bạc dù mà bạc tớ sửu bớt bớt sửu là phải chạy xâm rạp được rưu nè rưu đã chạy thân nằm mà vay chênh thích có bạc thân nằm nâng tớ ta xâm rạp nhóm đặc nhằm trò bạc chìa bà bóng phố nè cạch bó cứ nhóm nhớ sạc trọc đập này thì cua sạc tận đất thì chẹt nè sạc ở bãi của ba này ở đây là cua này cua chẹt đằng tiền biệt phá coi giờ tàu cái xem lại đặt nhầm thua mình bắt được sạc nó cá chi ba hai cua ai cá nó cứ giờ sạc tận đất nó được tận đất mỡ bột ở mót đặt tận pẹt pẹt giờ một bật lại bột thì chẹt nè cái chuyện mình tè dù mặt trai chỉ chạp được này hay bật lia mớ cứ bớt mà sù bớt tụt mơ mà hay phê đại dương đặt bốc ở mặt đặt tật phẹt phẹt bật chẳng hãy dương xa đặt tật hay bật nợ đại chẳng dương rồi còn nạp chóng á nè rồi còn nạp chóng tớ dương xa đặt tật ở xa mà nằm bầy ở chết hay ở bớt tụ sạp ở nè nâng xùm rạp dương phía ba tỷ tí hay bột lia vì trao cá nam tiệt sạch cẩn đặt nó cứ bớt ở tu nó chanh mà ó là ó chặt chì hay nam bắt nó cứ dương bắt một ngày tùy đỏ bật là nghi bật này dương bắt được bật mong của mang của mong đó bật đó nè đó là nghi mong của muối đỏ chả cháo dương bật rồi đỏ phơi từ vì dương bật đọc lứa nè xùm rán chẳng chất nè tại bà phê ngay dương bật dương bật tạo tất cả xa mà hốt nó có mọi xung quật ngay bà phê dương bộ chó dục lá đặc tiết dương bật thấy dương tạo tất cả xa mà tớ cho người xua dương dục lá xùm rán đang chẳng mấy tì dương mình ai bật tạo tất cả bán thế nè chết là xùm rán tớ đọc bật lá bà robot có robot tao bà mình tuân robot thế môn năng bóng ôn đỏ tránh có giật tật một cái tội sao mà rích thì cô mà vô phải dân tục
្រាមហើយបើយើងបកមកតែម្ដងឈឺអញ្ចឹងយកទឹកបតក់ឲ្យរិចហើយបកមកដើម្បីកុំឲ្យឈឺហើយយើងដាក់អាថ្មីនេះធ្វើអញ្ចឹងហើយសម្រាប់ការបတ်ហ្នឹងលោកគ្រូអ្នកគ្រូឲ្យអ្នកជំងឺហ្នឹងបတ်ខ្លួនឯងណារកស្លឹកដាក់ខ្លួនឯងបុកបတ်ខ្លួនឯងទៅមិនបាច់បတ်ឲ្យគេទេឲ្យអ្នកឈឺបတ်ខ្លួនឯងធ្វើខ្លួនឯងហើយសម្រាប់លោកគ្រូអ្នកគ្រូក៏គេថាព្យាបាលទៅតាមលំដាប់លំដោយដែលខ្ញុំប្រាប់ពីខាងដើមហ្នឹងព្យាបាលរហូតហ្នឹងទៅប្រហែលថ្ងៃតែតែលោកគ្រូអ្នកគ្រូកំណត់ទេដូចជា3ថ្ងៃឬមួយក៏7ថ្ងៃអញ្ចឹងទៅណាហ្នឹងហើយជាបាទគាត់តាមវិធីហ្នឹងទៅមួយថ្ងៃ2ដងឬមួយក៏មួយថ្ងៃម្ដងហ្នឹងបើមួយថ្ងៃ2ដងគឺព្រឹកម្ដងល្ងាចម្ដងតែបើមួយថ្ងៃម្ដងពេលណាក៏បានថ្ងៃក៏បានល្ងាចក៏បានដែរបើសិនជាគាត់អត់មានពេលមួយថ្ងៃម្ដងពេលណាក៏បានហ្នឹងព្រោះអញ្ចឹងទៅណាដើម្បីជួយបើកឲ្យឆាប់ជាឆាប់សះហើយក៏ឲ្យគាត់ពិសារថ្នាំពេទ្យដើម្បីជួយឆាប់ជាសះស្បើយហើយសម្រាប់បတ်នេះគឺយើងប្រើទី2នេះឲ្យបោសធ្លាយហ្នឹងយើងប្រើបတ်ថ្នាំនេះហើយឲ្យគាត់ហូបថ្នាំពេទ្យឲ្យធម្មតាជួយផ្សះគ្នាទៅហើយសម្រាប់ទី1នេះឲ្យបោសខាស់គឺមិនបាច់ប្រើថ្នាំនេះទេមិនបាច់ប្រើស្លឹកកដាត់ទេព្រោះយើងធ្វើឲ្យខាស់ហើយអត់មានធ្លាយទេណាអត់ធ្លាយទេវាខាស់តែបាត់ហើយតែអាចឲ្យគាត់ពិសារថ្នាំពេទ្យបានគឺផ្សះកុំឲ្យលោកគ្រូអ្នកគ្រូច្រឡំហើយការចាររំលែកព្យាបាលបោសមុនផ្សេងហើយមុននេះផ្សេងគ្រូអ្នកគ្រូធ្លាប់ប្រើវិធីព្យាបាលបែបណាជាក៏ប្រើបែបហ្នឹងទៅតែខ្ញុំចាររំលែកវិធីព្យាបាលពេលនេះបន្ថែមទៀតហ្នឹងហើយទី1ធ្វើឲ្យបោសខាស់ទី2ធ្វើឲ្យបោសធ្លាយហ្នឹងហើយប៉ុណ្ណឹងទេណាលោកគ្រូអ្នកគ្រូបើសិនជាការចែករំលែករបស់ខ្ញុំហ្នឹងលោកគ្រូអ្នកគ្រូតាមមិនទាន់នៅណាក៏សូមអធិស្ឋានផងគឺតែងតែមានការខ្វះចន្លោះហើយធ្វើម៉េចឲ្យជម្រាបជូនបន្ថែមថាសម្រាប់បល័យពីនេះខ្ញុំចេះពីគ្រូតិតបល័យពីនេះចេះពីគ្រូតិតហើយសម្រាប់ឆ្នាំគឺខ្ញុំចេះពីម្ដាយក្មេកខ្ញុំឆ្នាំនេះស្លឹកតដាក់នឹងប៉ុណ្ណឹងចោះការចែករំលែកបល័យនឹងឆ្នាំព្យាបាលបោះនេះគឺក្នុងគោលបំណងចែកជូនដល់លោកគ្រូអ្នកគ្រូដើម្បីជួយព្យាបាលបងប្អូនដែលមានជំងឺបោះហើយក៏សូមប្រសិទ្ធិពរជ័យដល់លោកគ្រូអ្នកគ្រូសូមឲ្យយកបល័យនេះទៅប្រើប្រាស់ព្យាបាលបោះចំពោះបងប្អូនដែលមកពឹងក៏សូមឲ្យការព្យាបាលរបស់លោកគ្រូអ្នកគ្រូទាំងអស់ប្រើប្រាស់ទៅសូមឲ្យសមប្រកបជួយបងប្អូនឲ្យបានជាសះស្បើយគ្រប់គ្រប់គ្នាសូមអរគុណជួបគ្នានៅវីដេអូក្រោយ